រដ្ឋបាលខេត្តត្បូងឃ្មុំរៀបចំវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តត្បូងឃ្មុំអាណត្តិទី3ដើម្បីដោះស្រាយទុកកង្វល់របស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានស្រុកពញាក្រែកសិប្បកម្មសាប៊ូសិទ្ធិធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរនៅក្នុងវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តត្បូងឃ្មុំនាថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2022នៅឃុំក្រែកស្រុកពញាក្រែកស្រុកត្បូងឃ្មុំក្រោមអធិបតីភាពអៃដាំសាក់លេងប្រធានក្រុមប្រឹក្សាខេត្តនិងអៃដាំបណ្ឌិតជាមច័ន្ទសុភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំតំណាងប្រជាពលរដ្ឋលើកជាសំណូមពរនិងកង្វល់ចំនួន39ករណីខណៈភាគច្រើនគឺបញ្ហាផ្លូវធ្វើដំណើរនិងបញ្ហាភ្លើងអកេសនីរួមទាំងបញ្ហាប្រឈមមួយចំនួនទៀតជាការឆ្លើយតបភ្លាមៗចំពោះកង្វល់និងសំណូមពរទាំងនេះអៃដាំបណ្ឌិតអភិបាលខេត្តបានឆ្លើយតបដោះស្រាយជូនភ្លាមៗនៅករណីចាំបាច់មួយចំនួននិងមួយចំនួនទៀតបន្តដោះស្រាយជូនតាមក្រោយតំណាងប្រជាពលរដ្ឋក្នុងឃុំក្រែកបានលើកជាសំណូមពរប្រហាក់ប្រហែលគ្នាថាផ្លូវក្នុងមូលដ្ឋានរបស់ពួកគាត់មួយចំនួនបានរងការខូចខាតពិបាកធ្វើដំណើរយ៉ាងខ្លាំងដែលចាំបាច់ត្រូវធ្វើជួសជុលនិងស្ថាបនាឡើងវិញហើយផ្លូវមួយចំនួនទៀតត្រូវស្ថាបនាថ្មីតែម្ដងដើម្បីតបជួពីតំបន់មួយទៅតំបន់មួយចិត្តងាយស្រួលធ្វើដំណើរពិសេសកាត់បន្ថយពេលវេលានិងចំណាយបានមួយកម្រិតក្រៅពីបញ្ហានេះពួកគាត់ក៏លើកជាសំណូមពរផងដែរចំពោះបញ្ហាបរិស្ថានពោលគឺការចោលនិងប្រមូលសំរាមតាមទីសាធារណៈដែលកន្លែងខ្លះចោលពាសពេញពាសកាលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ការរស់នៅរបស់ប្រជាពលរដ្ឋអៃដាំសាក់លេងមានប្រសាសន៍ថាគ្រប់សំណូមពររបស់បងប្អូននាពេលនេះក្រុមប្រឹក្សាខេត្តនឹងលើកយកទៅពិភាក្សាក៏ដូចជាជំរុញដល់រដ្ឋបាលខេត្តធ្វើយ៉ាងណាចុះពិនិត្យដោះស្រាយជូនឲ្យបានទាន់ពេលវេលាជាការឆ្លើយតបចំពោះសំណូមពរទាំងនេះអៃដាំបណ្ឌិតជាមច័ន្ទសុភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំបានលើកឡើងថារដ្ឋបាលខេត្តនឹងពិនិត្យលទ្ធភាពដោះស្រាយជូនភ្លាមៗប៉ុន្តែចំពោះបញ្ហាជួសជុលឬស្ថាបនាផ្លូវរដ្ឋបាលខេត្តនឹងលើកជាសំណើបន្តទៅមន្ទីរក្រសួងពាក់ព័ន្ធដើម្បីដោះស្រាយជូនព្រោះថាផ្លូវខ្លះស្ថិតនៅក្នុងគម្រោងរបស់ក្រសួងអភិវឌ្ឍជនបទខ្លះស្ថិតក្នុងគម្រោងរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនខ្លះទៀតស្ថិតក្នុងគម្រោងរបស់ខេត្តឬឃុំសង្កាត់តែយ៉ាងណាខេត្តនឹងពិនិត្យលទ្ធភាពដោះស្រាយជូនដោយមិនទុកឲ្យបងប្អូនប្រជាពលរដ្ឋរងទុក្ខលំបាកឡើយនៅក្នុងឱកាសនោះដែរអៃដាំបណ្ឌិតអភិបាលខេត្តក៏បានសំណូមពរដល់បងប្អូនប្រជាពលរដ្ឋត្រូវចូលរួមសហការជាមួយអាជ្ញាធរពាក់ព័ន្ធដើម្បីទប់ស្កាត់បទល្មើសផ្សេងៗក្នុងមូលដ្ឋានពិសេសការលួចលេងល្បែងស៊ីសងគ្រប់ប្រភេទការប្រព្រឹត្តបទល្មើសនេសាទដោយប្រើប្រាស់ឧបករណ៍ខុសច្បាប់ជាដើមពលគឺត្រូវរាយការណ៍ជូនមន្ត្រីមានសមត្ថកិច្ចចុះបង្ក្រាបនិងទប់ស្កាត់នៅពេលមានបទល្មើសទាំងនោះ TNM ទូរទស្សន៍អនឡាញនំបងគីនៅកម្ពុជា